រៀបការជាង2ខែរ៉ាប៊ីស្វាគមន៍សមាជិកថ្មីចូលគ្រួសារថែមមួយទៀតលយខ្លាំងគិតមកដល់ពេលនេះរយៈពេលជិត2ខែហើយដែលតារាចម្រៀងស្រីរ៉ាប៊ីបានលាភាពនៅលីវកាន់ដៃលោក Nick Taylor ចូលរោងការតាមប្រពៃណីនិងកំពុងចាប់ផ្ដើមសាងគ្រួសារយ៉ាងមានក្តីសុខក្រោមឈ្មោះជាប្តីប្រពន្ធដ៏ផ្អែមល្ហែមតែងស្ដែងឲ្យមហាជនបានឃើញនិងលួចច្រណែន លើពីនេះប៉ុន្មានខែក្រោយរៀបការក្រៅពីបង្ហាញភាពផ្អែមល្ហែមក្នុងជីវិតប្តីប្រពន្ធចារ៉ាប៊ីក៏តែងតែបង្ហាញសកម្មភាពចាប់ដៃចាប់ដៃគ្នាជាមួយនឹងស្វាមីធ្វើការយ៉ាងមមាញឹកដោយស្របពេលរៀបការមានស្វាមីនាងក៏កាន់តែក្តោបបានសន្ទុះទីផ្សារខ្លាំងការងារហូរចូលរកចំណូលបានកាន់តែច្រើនជាស្ដែងថ្មីនេះក៏បានឃើញតារាចម្រៀងស្រីរ៉ាប៊ីបង្ហាញពីភាពជោគជ័យមួយទៀតបន្ទាប់ពីរៀបការទទួលបានស្វាមីបណ្ដូលចិត្តដ៏ស្រស់សង្ហានិងនាងក៏បានបង្ហាញសមាជិកថ្មីជារថយន្តទំនើបថ្មីសន្លាងមួយគ្រឿងដែលទើបចាយលុយខ្ទង់$100,000ទិញចូលក្នុងគ្រួសាររបស់នាងផងដែរក្នុងនោះរ៉ាប៊ីក៏បានសរសេរភ្ជាប់ជាមួយវីដេអូស្វាគមន៍រថយន្តថ្មីដែលថាការហាយពីខែសល់ប្តីមួយកូនមួយ